្ញុំគិតថាគណនីឆ្លាតរបស់ធនាគារព្រីនគឺល្អគាត់មានធានារ៉ាប់រងយើងខ្ញុំមានអារម្មណ៍ថាកក់ក្ដៅច្រើនជាងមុនយើងបានធានារ៉ាប់រងគ្រោះថ្នាក់បុគ្គលគាត់ឲ្យយើងទទួល $25,000 $25,000រហូតទៅដល់$25,000ខ្ញុំគិតថាល្អមែនទែនចំណេញខ្ញុំគិតថាគណនីឆ្លាតរបស់ធនាគារព្រីនគឺល្អដោយសារតែស្រួលក្នុងការរកស៊ីរបស់ខ្ញុំផ្ទាល់ទី1អតិជនរបស់ខ្ញុំគឺគាត់ងាយស្រួលក្នុងការវេលុយហើយលឿនឆាប់រហ័សទៀតខ្ញុំស្គាល់គណនីឆ្លាតរបស់ធនាគារព្រីនហ្នឹងយូរដែរខ្ញុំឃើញគាត់ផុសតាម Facebook សប្ដាហ៍ថ្ងៃនេះបងបានប្រើប្រាស់ធនាគារព្រីនដែលគាត់ធ្វើឲ្យយើងមានទំនុកចិត្តច្រើននៅលើទាំងគ្រួសារទាំងមុខរបររកស៊ីជីវកម្មយើងតខ្លួនសប្ដាហ៍ថ្ងៃតែម្ដងខ្ញុំយល់ឃើញថាគ្រប់អាជីវករទាំងអស់គួរតែមានគណនីឆ្លាតព្រីនប្រើដោយសារតែលុយរបស់យើងបង្វិលចូលនៅក្នុងគណនីឆ្លាតព្រីនអត់មានបាត់បង់តាណាទេហើយយើងបានចំណេញលើនឹងគឺយើងបានធានារ៉ាប់រងហើយនឹងបានទុនបង្វិលបន្តប្រើភ្លាមភ្លាមទៀតពេលដែលខ្ញុំបានប្រើព្រីនហើយខ្ញុំមានអារម្មណ៍ថាមានភាពកក់ក្ដៅដោយសារទី1គឺគាត់មានធានារ៉ាប់រងយើងទី2គឺខ្ញុំអាចបង្វិលទុនពីគាត់បានរហូតដល់ $5,000ចាគឺខ្ញុំមានភាពកក់ក្ដៅមែនទែនពេលដែលយើងគ្រោះថ្នាក់គាត់មានធានារ៉ាប់រងសម្រាប់យើងពីរគ្រោះថ្នាក់មួយគេហៅថាគ្រោះថ្នាក់ចៃដន្យគាត់អាចមានចេញដល់សេវាឲ្យយើងទៅដល់ $2,500ហើយមួយទៀតគឺគ្រោះថ្នាក់បុគ្គលគាត់ឲ្យយើងទៅដល់$25,000$25,000រហូតទៅដល់$25,000ខ្ញុំគាត់ថាល្អមែនទែនចំណេញធានាគារព្រីនអាចផ្ទេរប្រាក់បាន$25,000តាម KHQR ពេលណាដែលយើងខ្វះទុនភ្លាមភ្លាមគឺយើងអាចប្រើប្រាស់លុយទៅបង្វិលបានចំនួន $5,000របស់ធានាគារព្រីនខ្ញុំយល់ឃើញថាបើសិនជាងាកមកមើលខាងព្រីនវិញខ្ញុំគិតថាល្អធនាគារព្រីនកញ្ចប់វគ្គក្រោយដែលគាត់ប្រើនេះគឺសម្រាប់អាជីវករដូចជាបងអ្នករកស៊ីនេះគឺត្រូវកញ្ចប់ធនាគារព្រីនអាជីវករឆ្លាតនេះគឺបងប្អូនដែលមានបំណងចង់កិតប្រើហ្នឹងគឺអ្នកអាចប្រើប្រាស់កញ្ចប់អាជីវករឆ្លាតនេះបានអ្នកនឹងយល់ថាអ្នកកំពុងតែដើរលើផ្លូវឆ្លាតជាមួយនឹងគណនីអាជីវករឆ្លាតពីធនាគារព្រីនអាជីវករទាំងអស់នឹងទទួលបានអត្ថប្រយោជន៍ជាច្រើនកញ្ចប់ធានារ៉ាប់រងគ្រោះថ្នាក់បុគ្គលរហូតដល់ $25,000មិនត្រឹមតែប៉ុណ្ណោះបន្ថែមកញ្ចប់ធានារ៉ាប់រងលើថ្លៃព្យាបាលសម្រាប់គ្រោះថ្នាក់ចៃដន្យរហូតដល់$2,500ក្នុងមួយករណីព្រមជាមួយឥណទានវិបារុដែលអាចប្រើសម្រាប់ធ្វើជាទុនបង្វិលស្រាប់ក្នុងករណីបន្ទាន់រហូតដល់$5,000ដោយមិនចាំបាច់មានទ្រព្យធានាហើយយើងអាចផ្ទេរប្រាក់បានរហូតដល់$25,000តាមរយៈ KHQR ដោយឥតគិតថ្លៃលើពីនោះទៅទៀតដាក់ប្រាក់ក្នុងគណនីធានាគារព្រីននឹងទទួលបានអត្រាការប្រាក់រហូតដល់1%ក្នុងមួយឆ្នាំបើចង់ដឹងព័ត៌មានបន្ថែមអាចអញ្ជើញទៅសាខាធនាគារព្រីនដែលនៅជិតលោកអ្នកបំផុតបានឬខលទៅកាន់លេខ1800 20 8888អត់ទឹកថ្លៃសេវាខលទេរកស៊ីឲ្យឆ្លាត